สำนักสกอันเราเมียนจีบนั่นคือสำนักดักนอมđã tới là mấy oi sao được đây hai tòa lá ca thì trong lễ tha nơi tại Campuchia thếภาษาเปรียบเทียบđây bây giờ tri bây giờไอ้จุ่มภาษาเปรียบเทียบให้พิเศษคือภาษาเปรียบเทียบตรงมาด่าโจรนะไปเตะกับพรภูโลกเดียดให้ยังสู้นะการไปทักษิณเราจะบองทอปอนทออยู่มวยเราสำนักได้โจรแทนเม้นทักษิณมันดังท่าได้ไปจันได้โจกใจภาษาเปรียบเทียบเม้นท่ามันดังจากจะได้ขึ้นมาได้bà thạ xin bà xin nhà thạ xin cao bị thạ xin nào can vô rầm tray hãy cho mấy con mình vay mình này chẳng tụi bây giờ có lại mấy con đang dùng khơi phía bà sai hai chuyện được bộ con đó đăng đài lư đài thạp crom bộ con chuyên tiền con tay con nào ta hay ao cho môi năng và tê quạt chuyện để dùng bộ con đó nhầm xua cái này nữa hay nhầm xua ta hay đấy bạn nếu để vô bài không ai dừng mình prom đó ao bạ đôi lúc mi giòn ra lúc bây giờ nó nhầm xôm là sao đó ao bạ chành bé ao tông chết khiếp là sao cái này nó như sao cho hạt ấy bạn không ai dừng miền nào cũng nứt môi mình ruom nhé cất mình ruom nó đọt vờ hay dừng mơ thạc xin nó đăng tại đây không ai khi lên piên đấy cái nơi ta hay ao chỉ môi trường triệt kỳ chú lục kia yang na cái đôi cái mình đây ơi thạc xin này prap đó này thạc xin này là tê luôn tận đâu cao tê mò man châu sọc cái mình đây prap đó này còn ai chùm nuôi on rạ triệt mau hay không ai dừng ở thơn vô bái anh bạn thơ thôm vậy phải chùm nuôi nó sao mà on rạ triệt phải chùm nuôi đó hai cái mối đặt cam mà kho bắt rong trà đâu hai đứa bạn này vô bài không ai dừng nửa miền nào cũng nứt bám nước luôn biết vậy à tam bất che vì miền bay chấm nói tì muối nhom ọt ai chơi chấm nuaรัฐบาลพวกnhom mình men នៅក្នុងរដ្ឋាភិបាលនៃប្រជាណាចក្រកម្ពុជាអាណត្តិទី7របស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទេចឹងអ្វីគឺគេមានអ្នកនាំពាក្យគេមានអ្នកកំណត់ហេតុអង្គទូតសារទូតរបស់ក្រសួងការបរទេសនឹងចំណុចទី1ចំណុចទី2មូលហេតុដែលថាក់ស៊ីនជាប់គុកមូលហេតុដែលកូនកាត់អស់តំណែងជានាយករដ្ឋមន្ត្រីគេគិតអំពីផលប្រយោជន៍ជាតិគេចឹងគេត្រូវទម្លាក់នៅពេលដែលកូនថាក់ស៊ីនជានាយករដ្ឋមន្ត្រីបើកាត់នៅទៀតការតវ៉ាប្តឹងផ្តល់នៅតុលាការទីក្រុងឡាអេគឺពួកគាត់នឹងអាចចូលទៅក្នុងឧក្រិដ្ឋជនសង្គ្រាមឧក្រិដ្ឋជនប្រឆាំងមនុស្សជាតិនិងឧក្រិដ្ឋជនប្រឆាំងមនុស្សធម៌អន្តរជាតិចឹងមានទោសមានអីនៅក្នុងតុលាការនៃការកោះដីកាឬក៏ចាប់ខ្លួនចឹងហើយថៃនេះគេគិតអំពីការឯកភាពជាតិគេឆ្លោះទស្សនៈនយោបាយប៉ុន្តែគេអត់ឲ្យជនជាតិគេទៅជាប់គុកនៅលើឆាកអន្តរជាតិចឹងហើយបានគេធ្វើនយោបាយមួយដើម្បីឲ្យអស់កូនថាក់ស៊ីនយកថាក់ស៊ីនដាក់គុកនាយករដ្ឋមន្ត្រីមកថ្មីគេអត់ទាន់បានច្បាំងទេព្រោះគាត់ដែលនៅកូនថាក់ស៊ីននិងថាក់ស៊ីនបានច្បាំងចឹងវានៅក្នុងការប្តឹងផ្តល់គ្នានៅឆាកអន្តរជាតិនៅថ្ងៃណាមួយពួកគាត់នឹងអាចមានទោសនៅពេលដែលរោគយុទ្ធធរឃើញតែដល់ពេលពួកគាត់នេះវាបាត់កាន់ការលែងជានាយករដ្ឋមន្ត្រីលែងជាស្អីឲ្យថាក់ស៊ីនបានជាប់គុកហើយវាផុតសក្តាររបស់ថាក់ស៊ីននិងកូនថាក់ស៊ីនវាសក្តារមកថ្មីអនុពលនេះគឺកាត់កាន់វាអត់ទាន់បានបាញ់បហាគ្នាដូចដែលគាត់ដែលកូនថាក់ស៊ីនចឹងអានឹងចំណុចទី2ចំណុចទី3អ្នកនយោបាយខ្មែរវាត្រូវដល់ពេលថាអាណាជាប្រយោជន៍នៃជាតិប្រយោជន៍នៃប្រជាពលរដ្ឋគេមើលទៅចំហប្រជាពលរដ្ឋពោះទឹកបាក់ទំនប់ហើយពលរដ្ឋខ្មែរឈឺចាប់មិនមែនពលរដ្ឋខ្មែរគ្រប់គ្រងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតទេពលរដ្ឋខ្មែរគ្រប់គ្រងរដ្ឋាភិបាលឲ្យដើរនៅលើផ្លូវនៃជាតិរួមប្រយោជន៍រួមហើយកុំថាពលរដ្ឋខ្មែរទៅស្រឡាញ់គណៈបកកណ្ដាលអំណាចឬស្រឡាញ់គណៈបកក្រៅរដ្ឋាភិបាលបកប្រឆាំងគឺគេស្រឡាញ់ជាផលប្រយោជន៍នៃជាតិយើងអត់ទាន់សន្និដ្ឋានថាអូនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតកំពុងធ្វើនយោបាយត្រូវហើយបកអញបកកណ្ដាលអំណាចប្រជាពលរដ្ឋបែបស្រឡាញ់បកអញហើយអត់ទេចែកគ្នាដាច់ស្រឡាញ់បកបោះឆ្នោត2027-28តែស្រឡាញ់ជាតិនេះគេអត់គិតទៅដល់2027-28ទេអា25ជាតិវារងគ្រោះគេមើងងាយមើលថោកជន់ឈ្លីយើងគ្រប់សពបែបយ៉ាងពីសត្រូវបរទេសរួមអញ្ចឹងទាំងខ្មែរក្រៅប្រទេសក៏កាត់យល់ដែរខ្មែរតែអ្នកនយោបាយមួយចំនួនដែលគាត់ធ្លាប់តែមានគំនុំបុគ្គលនយោបាយធ្លាប់តែធ្វើឲ្យមានការឈឺចាប់ពីមួយអាណត្តិទៅមួយអាណត្តិយើងត្រូវយកអានឹងមកគូសវាឲ្យតែអាចទៅជែកគ្នាបែបណាអ្នកណាដែលត្រូវឯកភាពត្រូវបង្រួមគ្នាផ្សះផ្សាបែបណាដែលអាចធ្វើបានអ្នកណាដែលចេះតែបង្កបញ្ហាដែលមិនអាចឲ្យហេតុឲ្យផលយោគយល់គ្នាបានវាពិបាកណាស់យើងដឹងហើយពីមួយចំនួនទៅមួយចំនួនខ្មែរយើងតែងតែផ្ដួលគ្នាវាអត់មានការបោះឆ្នោតដោយសម័យសង្គមរាស្ត្រនិយមប្រមាណអាណត្តិ
บเตอร์มาคราวปีไก่โปร่งเปรียงสันเพียบตีกรองปารีสนามร้อยเก้าสิบมวยยังมีการบอชนาดชามร้อยเก้าสิบใบมาผมเปิดนัดตัวใบยังเวียบใบบักไตขนมจีดมานัดเติมมานัดช่วงนี้ก็ได้ปันไตมีการบอชนาดจังในใจตัวรู้มาจำเลยแต่ใบจำเลิกนั่นคือท่าสกไทยเกชัวดำใบบานได้ดำใบบานอัตปวลเปรียบมาเลยยังแต่ยังกระปงแต่ต้นสาวจังพนายเศรษฐกิจจังพนายโยเทียปันไตยังอันไอถ่ายยังเกือบยังสาวเนี่ยนั่งว่าต้นฉบังเนี่ยยุ่งไว้แต่กระนั้นไปนี่ยังกำปงแต่ต้นสาวเศรษฐกิจยังกำปงแต่ชัวชิมวยน่ะเต่าบ่อเต้ให้ยังใบจีเจไปเจ้าขี้ใบจีจ้องขี้จังเวียงขมายขี้ไอ้จังจำท่าไปนี่เจียเปลเวลีได้เนี่ยนโยบายเตียงเนี่ยจำนวนจ้าเตียงเนี่ยจำนวนทำไมแต่โรคจำนวนหน้าได้ประสอบท่านเนี่ยหน้าได้อาจรวมชานเชียงเนี่ยได้เธออาการใบบ่าอันนั้นคือเราเลิกรัฐบาลเจียนเนี่ยจับดามเธอเต่าขนมกลมรัฐอ๋อแล้วยังเนี่ยจำนวนทำไมแต่เธออย่างไม่บ้านเนี่ยจำนวนจ้าเมียนปัญหาเนี่ยเกิดให้กลมโยอันนั้นมาอ้อยเมียนวิปเดสอะไรดอนเนี่ยจำนวนทำไมเตียงเนี่ยปะการอำนาจปัจจุบันในปะขณะปะชีจวนให้นังปะกลางรัฐบาลได้มันกันมีนอาสนะสเพียยังเธอโดยจะไว้เด็กชมเธอพอไปย้ายร่วมชมโจดองการสับจีดชมโจดอสตะวิเมียนชมโจดอกระทรวงการบอดเตปันใต้การเธอนโยบายอันตรการไรการตูดการตะเจ๊มันแม่นสำแดงแต่ถอดรูปนำใบบางหางเต้ไปค่ะการตูดระเบียบสำงัดพวกการตูดสำงัดการตูดเราการปราเป้มันเลี่ยให้เนี่ยการตูดอันตรการไรมันท่าเนี่ยนโยบายเนี่ยดักน้ำเก็บปลาเนี่ยกระแสเธอกระจายติดนะโดยเนี่ยกระแสนักสกมาเนี่ยกระแสบอลเต้โดยการีโดยไมโครไอ้เดี๋ยวใส่เต้ปีกราวฉาใส่นี่กิโจสตาวิเมียนแกบ้านมาเรียกามาเคยมาไอ้วิอันเมียนไอ้จะขาดพวกแกบอลเต้ที่มาชื่อกบาลเวลหมกไอ้ปัญญาในแต่เมียนกัดท่าโอ้ปะให้เชียการีปะให้เชียไมโครบ้านลุยปีปะการอำนาจปีในยุรันไตรฮอนมาไนอ่านนั่งการเลี้ยปูปัญหาสำหรับขยมได้ขยมท่ามายุติศาสตร์เจ้าแต่เอามนุษย์กรุบเนี่ยดังอันนั้นเกไม่หาแต่ยุติศาสตร์ให้เธอกิจการตูดกิจการอันตรายชีวิตเกี่ยวกับกรุบสต๊อปดับใบเกี่ยวยกสมน้ำนามวยสำหรับเธอการเงียดโดยจีปัญหาประกอบลอยกะลอยไอ้เหมือนกันสำหรับอเมริกาเมียนอัดลอยเทปันใต้เกี่ยจังดังทันแน่อมนาจิเตปัญญาเตปรัดบ้านคือเกี่ยจังอ่ะปันใต้เกมันเอาไปเตมาหานายเกนึงหมกเกียงเชียบเกียงได้ใส่การใส่นึงลอยนึงเกดำนากาไว้ปันใต้น่ะน้องสถานเพียบภูมิสร้างโยบายปัสอันดูแปซิฟิกให้ไปคลาดเฟอไอ้กาจำนายแล้วบอสถานตูดนึงเวียอ๋อลอยชานพังเกกัดมันทอยกับนายตำรงมันไม่นำไปอัดลอยเตเกมาหานายแต่เดี๋ยวซาภูมิสร้างโยบายเตะตรงกันนั่งมาหานายจันมาหานายมันนึงเวียเว้นง่ายตัวเตี้ยอันนั้นชมมันเต้าในใจเอาจ่าประเทศในเตี้ยเต้บ่าคนลูกมีสมันราคนเหมือนเต้น SBT บอมโอนในยุ่มตามดานรอกาบสายจริงปี SBT ให้มันเป็นเรื่องมวยธรรมดาที่ยมส้มแต่สาวลูกมีสมันรามวยได้กอดดอกเอาปะกเวงเจ้าให้กอดเธอไว้นำไปอดดำไปเจ้าเนี่ยมันกเวงเจ้าตุกมากันดตุกเส้นบ่าเวงเนี่ยบอกปุ่มลุยฉลาดเพียเข้าดาวก้าคนอะไรกับเวงตุกน้องล้านซะเนี่ยเวงตุกน้องล้านบอมจะทำซะนะบ่าเลยยังตัวทำสั้นบ่าบอมโอนเลยทำสั้นบ่นางชมจะแต่เอาจุดไหนนำใบยังซับซาสนามอย่างนี้นักตึกยันสันมาไอ้มวยอันนี้มีกำลังหกมวยไอ้มวยนั่นรอดนะชอบเราเรียนยันฮอมีนพวกโคเรย์เขมรกิสกอลไอโดกี่เอาเมามาออฟได้แล้วด่ามวยสันมีกำลังอย่างนี้เลยเดี๋ยวมันได้ทำโพลเลยนี่ตึกยันสันมาไอ้โพลเลยเจ็บโพลงับตั้งใจแต่มวยนี่บอมโอนนี่มวยมีกำลังนี่ไอ้เป็นกำลังอันนี้ตึกยันสันมาไอ้นี่เป็นกำลังกับมอยังที่จะยังด่าติดด่าตึกกินสันก็ลงยังด่ามวยได้บอกงอบยังเดียดซาอยู่ว่าแต่นี่เราบอกปืนtaบอกนี่ta ngay nàyนี่นี่นำนี่ทนามอะไรมั้งนบ้านนี่ทนามกับเปียสกมายังในการกับเปียซื้อแต่จัดสับเพียโรยได้โบยำไปยียำไอ้แต่ทนามนี่ปากไก่วิธาฟาร์มาซีด็อกเตอร์มวยในสหรัฐอเมริกในลังเบกโดยจีประสังเป็นโลกในวัดเวโลในลังเบกนั่นคือท่าโลกบานเอาไอ้ถ่ายไปกาให้ฟาร์มาซีนั่นคือเอาไอ้มานั่นฟาร์มาซีอัดวันเคียบ่า
Advancare Pharmacy នៅសហរដ្ឋអាមេរិក បាទនៅអាមេរិកនៅឡុងបេបាទគេនេះគេស្គាល់សានបន្ទឿនគេស្គាល់គេស្ដាប់គេអីល្អតែដឹងសភា ចឹងខ្ញុំនឹងយក អី8នាក់សួរអីឃើញសភាមួយសានបន្ទឿន ចឹងខ្ញុំនឹងយកទៅចែកបងប្អូនជនពិសឹកខ្លះហើយនឹងបងប្អូននៅទីនេះខ្លះអរគុណណាបងប្អូននៅសហរដ្ឋអាមេរិក យកអាថៃណុលមកកំប៉ុងមកអាក្រហមនៅកាបូបហើយនេះហ่าនេះលេបមកក្រាប់8ម៉ោងអូនេះតែយកមានយកមានណាអរគុណដាក់ទឹកចិនសិនមានកម្លាំងតិចនេះមានកម្លាំងតិច Vâng, mục mấy mà vâng mục. អានេះខ្ញុំជូនលោកមកប្រអប់ហ្នឹងទុកដើម្បីមានកម្លាំងអានេះមានកម្លាំងដាក់អមមានកម្លាំងចេញពីនេះទៅភ្នំថ្មរមៀលយកចាំតិចយើងចេញទៅទៀតដល់មានកម្លាំងទៅសិនបងប្អូនបានទឹកយ៉ាងសិននៅបងនេះដាក់ដៃចេញឲ្យឆ្ងាញ់អានេះបើនេះយើងស្រែកខាងអស់កម្លាំងច្រើនដាក់ទៅមានកម្លាំងព្រឹសហ្មងទឹកចិនសិនមកអីគេដាក់ទៅបាត់សេចទឹកមកបាទអរគុណប្រិមិត្តជាទីមេត្រីយើងបានជជែកលេងយើងបានជជែកពីនេះពីនោះហើយដើម្បីកិច្ចការជាតិបន្តទៀតឥឡូវយើងអរគុណណាស់ដល់លោកមេសវណ្ណរាដែលផ្ដល់កិច្ចសភាហើយអរគុណមែនទែនលោកមេសវណ្ណរាគឺថាខ្ញុំសរសើរលោកមែនទែនលោកពេលដែលលោកនេះជាឧត្តមគតិមួយដែលលោកធ្វើលិខិតដើម្បីឲ្យចូលរួមគេហៅថាចូលរួមចំណែកនៃជាតិធំណាបាទដែលលោកចេះភាសាអង់គ្លេសស្ទាត់ជំនាញលោកការទូតខ្លាំងណាស់បាទលិខិតខ្ញុំចូល UN ផ្ទាល់មកបាទហុចឲ្យមន្ត្រីជាន់ខ្ពស់ដែលជាខ្មែរយើងតាំងពីសម័យសង្គមរាស្ត្រនិយមធ្វើការនៅហ្នឹងបាទអត់មានផ្ញើតាមប៉ូ office ទេណាបាទចូលក្នុងទីស្នាក់ការហើយគេសួរចម្លើយសួរអីពីបញ្ហាដែលគេត្រូវសួរហើយខ្ញុំក៏បញ្យល់ហើយនឹងឲ្យគំនិតយោបល់អីគេទៅក៏ឲ្យលិខិតដាក់ទៅមន្ត្រីជាន់ខ្ពស់ហ្នឹងទៅបាទអរគុណណាស់លោកមេសវណ្ណរាខ្ញុំចង់សួរលោកបន្តទៅទៀតថាខ្ញុំចង់សួរលោកបន្តទៀតថាលោកឯងរៀបរាប់អំពីទឹកបរិអ្វីដែលបងប្អូនចង់ដឹងបងប្អូនជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសដែលគាត់ចង់ដឹងគឺថាគាត់ចង់ជួយចិត្តស្ដាប់លោកណាទាំងអ្នកធំទាំងអ្នកតូចពិសេសគេសរសើរលោកមេសវណ្ណរាថាគណៈប៉ាមែនក៏ប៉ុន្តែសម្ដីសម្ដៅប្រកបដោយចំណេះដឹងជាសិលធម៌មួយខ្ពស់បាទខ្ញុំធ្លាប់ជួបអិសរាជជនអ្នកធំឯគាត់និយាយថាលោកមេសវណ្ណរាគាត់ប្រឆាំងតែប្រឆាំងមានឧត្តមគតិប្រឆាំងតែវាគូជាផលប្រយោជន៍ជាតិខ្ញុំគេកោតសរសើរលោកមេសវណ្ណរាកន្លែងហ្នឹងអានេះខ្ញុំសូមសរសើរណាបាទហើយក៏អរគុណមែនទែនលោកមេសវណ្ណរាអាចរៀបរាប់លំអិតបន្តិចមើលថាខ្ញុំចង់សួរថានៅពេលដែល$23កិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងនិយាយអំពីបាទថ្ងៃទី$23 1991នៅពេលដែលប្រទេសយើងស្វែងរកសន្តិភាពអញ្ចឹងនៅពេលដែលប្រទេសជាសហគ្រាសដែលទទួលស្គាល់ថាបើសិនជាកម្ពុជាមិនថាប្រទេសជិតខាងទេនៅពេលដែលយើងមានច្បាប់មានគេទទួលស្គាល់ដោយជាសកលដែលកិច្ចព្រមព្រៀងអន្តរជាតិបាទច្បាប់អន្តរជាតិព្រមព្រៀងកម្ពុជាមានប្រទេសផ្សេងចូលមកតើយើងសួរថានៅពេលដែលគេឈ្លានពានអញ្ចឹងពីព្រោះកាលណាយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយប្រទេសមហាអំណាចគេចូលរួមអញ្ចឹងបើប្រទេសnàyឯងមិនអាចឈ្លានពានប្រទេសមួយទៀតបានទេទាំងវៀតណាមក៏ដោយទាំងថៃក៏ដោយឥឡូវយើងឃើញថៃមកប្លន់ផ្ទះប្រជាពលរដ្ឋតើយើងអាចសើរើអាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងប្រាប់ថាអ្នកឯងទៅចុះហត្ថលេខាណាបើអ្នកឯងនេះបើប្រទេសជិតខាងនេះឯងមិនទៅឈ្លានពានប្រទេសមួយទៀតទេតើមានប្រសិទ្ធភាពមានទេខ្ញុំឲ្យចំណុច3បាទយើងអាចថាមានប្រសិទ្ធភាពឬក៏អស់សុពលភាពទេគឺកាលណាតែចេញជាសន្ធិសញ្ញាអន្តរជាតិគឺថាអត់មានអីត្រូវអស់សុពលភាពព្រោះវាជាចំនួននៃកម្ពុជាដែលមានប្រទេសជិតខាងឬក៏សហគមន៍អន្តរជាតិគេចូលរួមហើយមានការឈ្លានពានទោះបីមជ្ឈដ្ឋានខ្លះថាជាការមករំដោះនៅក្នុងរបបមួយប៉ុន្តែកងទ័ពយួនដែលមកឈ្លានពាននៃមកចូលប្រទេសមួយអាហ្នឹងគេហៅឈ្លានពានហើយហេតុអីបាទខ្ញុំថាអញ្ចឹងដោយសារអង្គការសហជីវជាតិពេលនោះគេអត់ទទួលស្គាល់អាសនៈដែលរដ្ឋាភិបាលដែលយួនក្រុងហាណូយខាងជើងលើកបន្ទប់ជារដ្ឋាភិបាលនៃអតីតរបប
trong Phnom Penh ឥឡូវយើងក៏និយាយកន្លែងហ្នឹងឥឡូវ ខ្ញុំនិយាយដើម្បីចូលទៅដល់ អូខេ 23 បាទ បាទ ព្រោះអានេះយើងនិយាយជាទស្សនវិជ្ជាអត់មានចោតទេដល់ពេលអញ្ចឹងទៅ យើងនិយាយ បាទ យើងនិយាយទៅបើកន្លែងចប់កង ហ្នឹងហើយវាអត់មាន ឥឡូវ អា យើង ហ្នឹងយើងវាអត់ចោត បត់យើងដូរទេខ្ញុំយើងនិយាយឥឡូវ អូខេ យើងនិយាយពីថៃឃើញពៀនវិញ យ៉ាហ្នឹង និយាយពីថៃយូរចប់កងអស់នេះឥឡូវ វាយើងនិយាយឲ្ និយា យ យកន្លែងណា ល្អទេ យើងទម្លាក់ខ្លះមកយកកង ឥឡូវចេះ អានេះសុភាក៏ចប់កងអានេះឆ្លៃក៏ចប់កង វាសម័យនេះម៉ៃជាតិយើងអត់អីទេ ឥឡូវយើងនិយាយ ណាឥឡូវខ្ញុំនិយាយ23ដុល្លារ និយាយពី និយាយអាសៀម សៀមពេលប្រយ័ត្នចាប់កងអស់បាទ ចេះ23ដុល្លារហ្នឹងយើងមន្ត្រីអង្គការសហជាតិជាងខ្ពស់ក៏សួរខ្ញុំដែរពេលដែលខ្ញុំចូលអង្គការសហជាតិថ្ងៃទី10ខែកញ្ញាឆ្នាំ2025ហ្នឹងគេសួរថាតើយើងមានសាកល្បងមើលគេសួរក្នុងន័យថាគេស្ទោះយើងតែយើងឆ្លើយយ៉ាងម៉េចហើយខ្ញុំថាយើងអាចចេះរដ្ឋាភិបាលខ្ញុំប្រកាសថាគាត់នឹងអាចដាក់ទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ពួកខ្ញុំក៏មិនមែននៅក្នុងរដ្ឋាភិបាលដែរខ្ញុំជាបកក្រៅរដ្ឋាភិបាលខ្ញុំមិនទៅដឹងកិច្ចការគេហើយក៏ខ្ញុំមិនអាចទៅលូកលាំកិច្ចការផ្ទៃក្នុងរបស់រដ្ឋមួយដែលគេកាន់ប្រទេសចេញពីការបោះឆ្នោតត្រឹមត្រូវបែបណាអានឹងការមើលឃើញមជ្ឈដ្ឋានអន្តរជាតិដល់អញ្ចឹងខ្ញុំថាវាមានហេតុផលពីរយើងដាក់ប្តឹងទៅក្រមប្រឹក្សាសន្តិសុខអង្គការសហជាតិផងយើងដាក់ទៅតុលាការ ICJ ផងប៉ុន្តែវាជាយន្តការយុត្ថាធិការច្បាប់វាអត់មានដាក់ថ្ងៃនេះគេកោះស្អែកទេឲ្យតែយើងបានដាក់ដូចជាប្រាសាទព្រះវិហារ2008មកដោះស្រាយ2011 2-3 ឆ្នាំព្រោះវាត្រូវការពេលវេលាត្រូវការរៀបចំក្រុមប្រឹក្សាស៊ើបអង្កេតស្រាវជ្រាវក្រុមព្រះរាជអាជ្ញារបស់តុលាការយុត្តិធម៌អន្តរជាតិត្រូវការក្រុមប្រឹក្សាសន្តិសុខជាតិនឹងជំរុញបែបណាដើម្បីឲ្យបានឯកសារវាត្រូវការមួយឆ្នាំបាទរដ្ឋបាលមកចុះស៊ើបអង្កេតស៊ើបអីចឹងខ្ញុំថាមាន3ដាក់ទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវជាតិ UNSC ដាក់ទៅតុលាការ ICJ តុលាការយុត្តិធម៌អន្តរជាតិនិងស្នើរដ្ឋាភិបាលនឹងស្នើទៅអតីតសហប្រធាននៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសវាមានឥណ្ឌូនេស៊ីវាមានបារាំងហើយអគ្គរដ្ឋទូតបារាំងនេះដែលតំណាងនៅប្រទេសកម្ពុជាមុននឹងលោកផុតអាណត្តិក្នុងនាមអគ្គរដ្ឋទូតគឺតំណាងប្រធានាធិបតីម៉ាក្រុងចឹងគាត់ថាគាត់ប្រទេសបារាំងអាចជួយផ្នែកច្បាប់ជួយឯកសារជាផែនទីជាអីដើម្បីផ្ដន់នៅក្នុងតុលាការយុត្តិធម៌អន្តរជាតិចឹងឥណ្ឌូនេស៊ីជាអតីតសហប្រធានយើងស្នើទៅប្រធានាធិបតីទៅព្រោះគាត់ទៅមកទស្សនកិច្ចតើការស្នើទៅសហប្រធានទាំងពីរហ្នឹងគាត់មានប្រតិកម្មបែបណាអញ្ចឹងយើងនឹងដឹងប្រតិកម្មឲ្យយើងដាក់ស្នើទៅយើងកុំថាធ្វើថាចេះច្បាប់មិនមានសិទ្ធិភាពមានធ្វើរបៀបថាដាក់អញ្ចឹងទៅដល់ពេលហ្នឹងចង់មិនចង់ប្រទេសទាំងពីរគាត់នៅក្នុងប្រាំងនៅក្នុងមហាអំណាចអចិន្ត្រៃយ៍ទាំង5ហើយឥណ្ឌូនេស៊ីជាបងធំនៃប្រទេសអាស៊ានសមាជិក G20 នៃប្រទេសមហាអំណាចសេដ្ឋកិច្ចហើយមហាអំណាចសេដ្ឋកិច្ចនៃអាស៊ានលេខ1អញ្ចឹងគាត់អាចធ្វើទៅយ៉ាងម៉េចក្រុមប្រឹក្សាសន្តិសុខឲ្យខ្ញុំមើលការជំទាស់ដូចជាប្របាជំទាស់កម្ពុជាបារាំងរុស្ស៊ីចិនអង់គ្លេសអាមេរិកហើយអាមេរិកចុងក្រោយនេះយើងឃើញថាមិត្តភាពមិនមែនត្រឹមសម្ព័ន្ធមិត្តទេណាជាមិត្តភាពមួយដែលឲ្យមានការជឿជាក់គ្នាហើយយូរអង្វែងដើម្បីឲ្យបាននៅវិបុលភាពគេចង់បញ្ជាក់ពីសិទ្ធិមនុស្សពីលទ្ធិប្រជាធិបតេយ្យពីសេរីភាពសិទ្ធិធ្វើនយោបាយប៉ុន្តែគេហៅរួមវិបុលភាពហើយ Donald Trump គាត់ក៏មើលមកកម្ពុជានៅក្នុងអាណត្តិរបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអាណត្តិទី7ហាក់បីដូចជាមិនមានឆ្លោះគ្នាប្រកែកវាយប្រហារគ្នាចោតប្រកាន់អីពាក់ព័ន្ធនឹងរដ្ឋបរទេសគប់កាត់ដូចជាអតីតនាយករដ្ឋមន្ត្រីទេគឺថាឃើញរលូនអញ្ចឹងទៅហើយប្រហែលខែខាងមុខនេះនឹងមានរដ្ឋមន្ត្រីក្រសួងសង្គ្រាមក្រសួងការពារជាតិរបស់អាមេរិកនឹងមកទស្សនកិច្ចនៅសមុទ្ររៀមខាងត្បូងភូមិសាស្ត្រនយោបាយអីវាឃើញដូចជាសមាជិករដ្ឋសភាប្រតិសភាកងយោធាអីហ្នឹងគេមកឃើញភាពលោកលឿនអញ្ចឹងខ្ញុំថាអាចធ្វើបានលោកមីសមន្តរាខ្ញុំចាប់អារម្មណ៍មួយដែរដែលបងប្អូនខ្ញុំឃើញបងប្អូននៅក្នុងបណ្ដាញសង្គមហ្នឹងគាត់ហាក់បីដូចជាចាប់អារម្មណ៍ដូចខ្ញុំគាត់ចេះអង្គុយតាមហាងកាហ្វេអង្គុយតាមកន្លែងគាត់ហូបបាយហូបអីហ្នឹងគាត់ចេះលើកឡើងថាកម្ពុជាគឺមិត្តភាពជាមួយនឹង10000ឆ្នាំជាមួយនឹងកម្ពុជាប៉ុន្តែស្រាប់តែមានសង្គ្រាមបែរជាថ
ยนึงตัวซ้อมยุดจะมวยนึงช่องบินยอลบ่าอะไรจำสู้นั่นจะจังเป็นในท่าปีดามเนี่ยน่าคิดดังเนี่ยตั้งปีสมได้ตาสมได้รมรัตนเก้าสมได้เซนุตั้งปีจำนวนมาท่ากรรมไปชี้คือจิมมืดเมินชนำมืดเมินชนำกรรมไปชี้จันอามตะเมินชนำอันแต่แล้วยังเคยแต่จันไปหาไปโดยชี้ตัวเมื่อพอไปย้อยท่าไทยไปเชิญจังกรรมไปชี้หาไปโดยชี้โยจัดไทยซ้อมยุดจะมวยไทยให้โครงจองลูกอาวุธเอาไทยเด็ดเด่นบ่าอันนั้นให้ถ้าการไปเชื่อเมียนสเปียร์บดไทยไปจอจาติงไปจันให้ใบเชี่ยปีดาวไทยจะกุนจึงระบอเมริกปัญหาใบเชี่ยสมัยโดนัลด์ทรัมป์นี่สมัยทัพไรฮุนมานะเจียนยูโรมไทยนี่ใบเชี่ยโดนัลด์ทรัมป์ไม่ยกเจตนาการไปเชื่อน่าแบบตัวขี้เนี่ยเว้ยเมื่อลูกไปยุ่งอะไรต่างๆมาใจขี้เนี่ยได้มันเมนจีบตัวช่างมันโดยชมมันเชี่ยมันยังบ่ามัดตะเพียบนั่งสัมปันมัดเข้าขี้เนี่ยบ่าสัมปันมัดคือใจปีรัดระเวียงรัดการเจ้าฮัตเลขาในไก่โปร่งเปรียงจำนวนนาจมวยขี้ให้แพนกามาชนะแต่ปรามชนะในอันนัดระบนโยรำไตรนั่งปฏิเนธปไดจังโดยจิตจันขนมขณะได้ยังมีสงครามจมวยไทยแต่สัมปันมัดในไก่โปร่งเปรียงระเวียงจันนั่งอเมริกอัมปีกาเธอซ้อมมายัดก็เวียมันเข้าปีขมายนั่งปีจันนั่งขมายได้ปันไตวิสรอเป้ได้เต้าชน้ำเต้าคายได้เกเธอซ้อมยศได้เกบ้านเพื่ออนุสารณะไก่โปร่งเปรียงจมูกเนี่ยตั้งปีประมาณชนะมนเนาะอันนั้นใจเนี่ยได้ให้โดนัลด์ทรัมป์ได้ใจมกเมากับอ้อยมีสงครามนี่ขนมเนียมเชียประเทศนี้ทับปัดได้เย่มันแม่นเชียขนมเนียมเชียโกนโยบายหรือเวียงโกนโยบายเย่เข้าคนี้เราเวียงโดยยังเมื่อปีสหรัฐอเมริกจมวยกัมพูชีคือจิมมัตเพียบนั่นแหละจังเกเอาในเตะปัญญาในรัฐสภีปรสภีนั่งกระทรวงสงครามกระทรวงการปีจีนนั่งจิมวยนั่งกระทรวงเศรษฐกิจเป็นนายกรรมกระทรวงการบอเตเกมาอัดเฟอร์การล็อบบี้การเป็นยอลคนี้การบังฮันเพลาคนี้ไอถ้าโอเคกระทรวงเป็นนายกรรมกระทรวงเศรษฐกิจกระทรวงเฮรันวัตโธกระโดดเชี่ยกระทรวงการปีจีนกระทรวงการบอเตนั่งอาจจะตัวโยคเนี่ยบานเต้ในปรติภูตะวันตะมารุ่ยให้บ้านเกจับดำโจตะดอการเชื่อเชี่ยป่งรังการประชมแบบน้าได้อาจทอยมาจมเฮียนรุ่ยให้เกจับดำเราเวียงรถมันไตรกาบอเต้นังรถมันไตรกาบอเต้อเมริกนังประเทศกัมพูชีเกเธออนุสารณะนังมวยกระทรวงการปีเชียดนังกระทรวงการปีเชียดเกเธออนุสารณะให้บ้านเราเวียงประเทศนี้ได้โยรำไตรเกเธออนุสารณะอันนั้นบ้านเกหาท่าไก่โปร่งเปรียงสัมปันนับเพียบสัมปันมัดโดยจันจมวยกัมพูชีมัดอยู่อ่องไวเราโหดดอสหกรมรวมแต่มวยเมื่อนี้คือกาปีเนี้ยขนมเนียมโดยเชียนาโตจมวยอเมริกโดยอเมริกจมวยญี่ปุ่นจมวยนังสหกรมในแอนดูแปซิฟิกจังยังใจเนี้ยอัมปียศซะตอนนั่งภูมิซะให้ซ้อนในสกาปีเชียดจังอย่างนั้นไม่โดยเยิงกับปงแต่สงครามทราบแต่ฉันแต่เธอซ้อมมายศคือแกมีไก่โปร่งเปรียงแกนั่งปันมานชนะมาให้ปันแต่วิสรอเป้หนึ่งนั่งตีมวยตีปีสับไทยไปเชียร์ปรัด7-8 เลียน7 ประมวยคาย7 สัมเปิลพอลไปยาวเศรษฐกิจ40 ใบจัดเชียงเพียรอยได้เศรษฐกิจให้นั่งวันนายกจันនៅក្នុងស្រុកថៃផលប្រយោជន៍គេច្រើនជាងផលប្រយោជន៍ខ្មែរ17 លាននាក់តែការវិនិយោគទុននៅស្រុកខ្មែរវាតិចជាងនៅស្រុកថៃដែលច្រើនបំផុតគឺប្រទេសជប៉ុនប្រទេសចិនហើយនិងសហរដ្ឋអាមេរិកហើយផ្នែកលក់គ្រឿងអាវុធសម្ព័ន្ធមិត្តរវាងអាមេរិកជាមួយថៃវាជារឿងមួយផ្សេងតែសម្ព័ន្ធមិត្តគេប្រទេសអធិបតេយ្យភាពឯករាជ្យភាពគេសម្ព័ន្ធមិត្តចុះអនុសាសនៈទិញក៏អាវុធទិញក៏ភ្លើងគេអាចទិញប្រទេសណាក៏បានអញ្ចឹងវាស្របគ្នាអញ្ចឹងទេហើយចិនក៏មិនអាចមកខត់កម្ពុជាមិនឲ្យធ្វើសង្គ្រាមថៃក៏ចិនក៏មិនអាចខត់ថៃមិនឲ្យធ្វើសង្គ្រាមប៉ុន្តែនៅក្នុងកលៈទេសៈនេះគឺវាត្រូវមហាអំណាចទាំងពីរហ្នឹងដែលខត់កុំឲ្យមានសង្គ្រាមតែរឿងទិញអាវុធទិញអីគឺថាខត់ប្រទេសគេអត់បានគេទិញណាក៏បានដែរឲ្យតែមានការជឿជាក់គ្នានៃកិច្ចព្រមព្រៀងដែលខ្ញុំថាជាសម្ព័ន្ធមិត្តនៃសន្ធិសញ្ញា
រួមណាមួយដែលអាចទទួលយកបានចឹងហើយដូចជានាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអាណត្តិទី7គឺមានការបង្កើតនៅគេហៅគណៈកម្មការចំពោះកិច្ចតំណាងឲ្យរដ្ឋាភិបាលឲ្យគ្នាទៅវិញទៅមកដើម្បីសិក្សាថាឥឡូវយើងអាចទទួលយកគ្នាបានណាចឹងធ្វើអនុសារណៈនៃកិច្ចព្រមព្រៀងសន្ធិសញ្ញាមួយទៅឥឡូវយើងអត់ទាន់មានគ្រាន់តែជាការសិក្សាយល់ពីគ្នាសិនហើយវាផ្ទុយទៅនឹងភូមិសាស្ត្រនយោបាយកម្ពុជារដ្ឋធម្មនុញ្ញមាត្រាទី53មិនអាចរដ្ឋបរទេសណាមកដាក់មូលដ្ឋានឈរជើងនៅលើទឹកដីរបស់ខ្លួនទេដាច់ខាតកែរដ្ឋធម្មនុញ្ញក៏បានដែរស្ដេចសោយរាជអស់មួយជីវិតប្រទេសកម្ពុជាមួយជីវិតរលាយប្រទេសក៏មិនអាចដាក់ទ័ពបរទេសណាមូលដ្ឋានមកដាក់លើទឹកដីខ្លួនបានដែរតែបើមកជារបៀបសមយុទ្ធ3ខែ6ខែ1ឆ្នាំដោយដែលអាមេរិកធ្វើនៅថៃដោយដែលចិនធ្វើនៅថៃគឺគេធ្វើគ្រប់ប្រទេសអូស្ត្រាលីបារាំងអីគឺថាកម្ពុជាអាចធ្វើអញ្ចឹងបានចឹងហើយបានជាកម្ពុជាអនុញ្ញាតឲ្យរដ្ឋមន្ត្រីសង្គ្រាមក្រសួងការពារជាតិអាមេរិកនឹងមកទស្សនកិច្ចនៅមូលដ្ឋានសមុទ្ររៀមយោធាជើងទឹកនឹងដែលចិនធ្វើកំណែតម្រង់ទំនើបកម្មកន្លែងជើងទឹកនឹងគឺថាឥឡូវជប៉ុនបានមកមុនគេបន្ទាប់មកយួនអាមេរិកនឹងមកឆាប់ចិន3ខែមកម្ដងវិលជុំតែរឿងផ្ទៃក្នុងយ៉ាងម៉េចយុទ្ធសាស្ត្រមិត្តដែកថែបឬក៏យុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយអាហ្នឹងវាជារឿងមួយដែលវាមានតាំងពីបរមបុរាណមកដែលចិននិងខ្មែរមិនអាចកាត់ផ្ដាច់គ្នាពីផ្នែកចំនួនជួញដូរសម័យបុរេប្រវត្តិសម័យហ្វូណនបថោងនាងនាគនៅអង្គរបូរីខេត្តតាកែវហ្នឹងហើយរហូតមកមានអាព្រែកហ្វូណនអីបន្តទៅទៀតអាហ្នឹងវាសិតតែជាយុទ្ធសាស្ត្រដើម្បីកុំឲ្យពឹងទៅលើយួនពេកព្រោះតំណែងពេកខ្លះខូចគុណភាពខូចថ្ងៃហ្នឹងវាហួសការកំណត់ទៅតាមខ្ចីដង្ហើមគេដកលោកមីសវណ្ណរាឥឡូវនេះខ្ញុំឃើញជាក់ស្ដែងដែលខ្ញុំចុះមកយកព័ត៌មានផ្ទាល់តែម្ដងខ្ញុំសួរសំណួរដែលជាក់ស្ដែងតែម្ដងយើងឃើញថាអន្តរកាលអនុព័ន្ធយោធាអាស៊ានចុះពិនិត្យជួនកាលអនុព័ន្ធយោធាចុះមកពិនិត្យដូចបើជាប្រហែលថ្ងៃមុនហ្នឹងថ្ងៃ10ប្រហែលនោះអនុព័ន្ធយោធាចុះមកពុបចេញបានប្រហែលជាមិនតាន់ផុតភូមិព្រៃច័ន្ទផងសៀមវាចូលមកដាក់បលាលោកពុបហើយយើងឃើញថាសៀមវាហាក់បីដូចជាអត់គោរពអន្តរកាលអនុព័ន្ធយោធាអាស៊ានយើងផងហាក់បីដូចជាអត់គោរពហ្មងអត់ខ្លាចហ្មងគឺនៅតែចិញ្ចឹមចិត្តឈ្លានពានតើលោកមើលឃើញឡើយណាបើសិនជាថៃវាអត់គោរពចឹងវាឈ្លានពានវាមកប្លន់ផ្ទះប្រជាពលរដ្ឋឆៅដាក់បលាលុះជីកដីបន្ថែមឆៅចឹងឥឡូវយើងគិតមិនបើប្រទេសវាអត់គោរពបើតាហ៊ានវាអត់គោរពគេហៅថាអត់គោរពច្បាប់អន្តរជាតិផងហ្នឹងវាអត់ខ្លាចអន្តរកាលអាស៊ានផងហ្នឹងខ្ញុំដឹងថាពលរដ្ឋខ្មែរឈឺចាប់ទាំងក្នុងប្រទេសក្រៅប្រទេសតែយើងក៏លេចទៅមើលប្រាសាទព្រះវិហារសម័យនោះប្រទេសសៀមមិនទាន់មកคล้ายជាប្រទេសមានសេដ្ឋកិច្ចខ្លាក្នុងអាស៊ានឬក៏មានអាវុធទំនើបទេណា3ឆ្នាំបានយើងបានក្តីប្រាសាទព្រះវិហារពេលនេះខ្ញុំថាមិនដល់3ឆ្នាំទេសូមឲ្យអត់ធ្មត់ទៅដល់ប្រជុំជំនួបកម្ពុជាអាស៊ាននៅចុងខែតុលាឬក៏ខែវិច្ឆិកាដែលពេលនោះវត្តមានពិភពលោកមានអាស៊ានបូកមហាអំណាចអាមេរិកអាស៊ានបូកចិនអាស៊ានបូកអឺរ៉ុបអាស៊ានបូកជប៉ុនជាមួយនឹងជំនួបនៃ Indo-Pacific អញ្ចឹងខ្ញុំថាអត់ធ្មត់បន្តិចទៀតទៅយើងអត់ធ្មត់មកអ្នកណាថាយើងបានប្រាសាទព្រះវិហារទាំងស្រុងមកវិញឆ្នាំ1962ហើយក្តីនឹងតាំងពី59តែទីបំផុតយើងមក62ឃើញប្រហែល3ឆ្នាំហើយនៅទីនេះយើងមានអន្តរជាតិផែនទីច្បាស់លាស់ហើយផែនទីហ្នឹងណាសូម្បីតែថៃចង់លុបបំបត្តិដោយឯកតោភាគីឆ្នាំ2000និងឆ្នាំ2001នេះក៏អត់យកជាការដែរព្រោះវាបានដឹងឮដល់អង្គការសហប្រជាជាតិរួចទៅហើយដែលដឹងឮយកផែនទីនៃសន្ធិសញ្ញាបារាំងសៀមឆ្នាំ104 ចឹងចង់មិនចង់អាប្រាសាទស្ដុកកក់ប្រាសាទព្រះអង្គខ្មៅដែលគុណប៉ិនសែមជាអតីតចៅតកាវត្តនៅរដ្ឋសែនឥឡូវកាត់ទៅចូលស្រុកគោកធ្យូងខេត្តស្រែកែវចាំចង់អាចមកវិញគាត់ធ្វើឃើញល្អខ្ញុំទៅ2ដងវាគឺស្អាតពិបាកបែកមកឡើងហើយគេបង្ហាញថាប្រាសាទខ្មែរប្រាសាទអីគេទៅសេអីដាក់
ចៃម៉ាន់ទីប្រមាណអីម៉ាន់សូយ៉ាវ៉ាម៉ាន់អីខ្ញុំមើលឃើញទាំងអស់ចឹងអត់ថ្មត់ហើយជំនួសកម្ពុជាអាស៊ាននេះគឺអត់មានកិច្ចអីក្រៅពីដោះស្រាយ